ពីខែតុលាឆ្នាំ2020កន្លងទៅនេះកម្ពុជាបានរងឥទ្ធិពលខ្យល់ព្យុះនិងភ្លៀងធ្លាក់យ៉ាងខ្លាំងដែលបណ្ដាលឲ្យមានទឹកជំនន់លិចលង់ទៅលើខេត្តចំនួន14រួមទាំងខេត្តកំពង់ធំផងដែរ មានគ្រួសារក្រីក្រជាច្រើនបានរងគ្រោះដោយសារគ្រោះមហន្តរាយនេះក្នុងនោះគ្រួសាររបស់ស្ត្រីវ័យ42ឆ្នាំអ្នកឈ្មោះណាត់ខិនដែលមានសមាជិករហូតទៅដល់9នាក់មានស្រី4នាក់ក៏បានជួបផលលំបាកដោយសារតែទឹកជន់លិចដំណាំស្រូវរបស់គ្រួសារអ្នកស្រីផងដែរផ្ទះអ្នកស្រីស្ថិតនៅប្រាប់នៅក្នុងស្ទឹងសែននៃភូមិកាលមេឃឃុំត្បូងក្រពើស្រុកសន្ទុកប្រមាណ13គីឡូម៉ែត្រពីទីរួមខេត្តកំពង់ធំ អត់ទៅតលិតអត់មាននៅសល់ស្រូវទេក្នុងស្រុកឯណោះនំកសិកម្មស្រូវខូចអស់75%អានឹងហើយដូចមានទីអីអានឹងក៏ផាក់ផាក់គ្នាគូអ្នកស្រីបានឲ្យដឹងថាអ្វីដែលនៅសល់ក្រោយការលិចលង់គឺស្មៅដែលដោះឡើងចំនួនដើមស្រូវ ទៅពីក្តីរំពឹងនឹងលក់ស្រូវបានច្រើនលោកស្រីបានត្រឹមតែលក់ស្មៅទាំងនោះទៅឲ្យអ្នកចិញ្ចឹមសត្វគូតែប៉ុណ្ណោះហើយវាស្ទើរតែគ្មានដំណោះអ្វីឡើយសម្រាប់គ្រួសាររបស់អ្នកស្រីជាមួយនឹងការបាត់បង់ទិន្នផលស្រូវទាំងនោះបានធ្វើឲ្យអ្នកស្រីប្រឈមមុខជាមួយនឹងការលំបាកកាន់តែខ្លាំងគ្រួសាររបស់លោកស្រីពុំមានប្រាក់គ្រប់គ្រាន់ក្នុងការទិញស្បៀងអាហារឬសម្រាប់ផ្ដល់ឲ្យកូនៗដើម្បីទៅសាលារៀននោះទេ លេចមកនោះទិញហ្នឹងក៏គេហូបរហូតហ្នឹងគាត់យើងអត់បានត្រូវអត់បានផលមកតែទិញរហូតមកសំជាតំណមទៅខ្ញុំទៅទៅបានទៅតារោគេក្រៅមកទៅទុកសំគ្នាទៅចាកូនដល់ទីខ្លួនគេថ្ងៃពីរថ្ងៃគេហៅទៅអញ្ចឹងណាតែមានអីទៅអញ្ចឹងឲ្យថ្ងៃពីរថ្ងៃទៅគេជួលយើងទៅទុកសំពីហ្នឹងមកទៅគាត់គុំគ្នាគប់គ្នាបាក់ខ្លាំងព្រោះយើង ដើមតុនបន្តិចបាទផ្លូវចិត្តដែរណាក្នុងវងជួយជាក្របក្របពូទៅតាមនោះចាផុតមកជួយងាត់ចាហូតមកជួយបៃមុកបៃមុកគាត់ចាបានប៉ុណ្ណឹងគឺមានក្របបៃ ក្របតកួនក្របបិញប៉ោះដៃគូទៅសក់ចាបួនប្រាំមុខមកហើយទៅស្បៃពីរដងយកមកគាត់ដំណាំនោះមន់បានដប់មេឈ្មោល2 12ក្បាលចាថាមលបៃតងមិនត្រឹមតែជួយតតងនឹងសំភារៈហើយនឹងក្របពុតម្លាយដល់គាត់ទេគឺយើងថែមទាំងជួយបច្ចេកទេសដល់គាត់ទៀតគឺដូចជាបច្ចេកទេសចិញ្ចឹមមន់ហើយនឹងដាំបន្លែធ្វើមិនដៃបានផលច្រើនអញ្ចឹងដើម្បីធានាថាគាត់ធ្វើហើយគឺទទួលបានផលច្រើន